ក្រោយពីលោកខេសូន1បង្ហោះសារខឹងសម្បានិងលោកហុងភេរិនរួចមកស្រាប់តែលោកផៃវណ្ណៈបានដាក់មួយឃ្លាថាកាលពីពេលថ្មីថ្មីនេះពិតជាមានការភ្ញាក់ផ្អើលខ្លាំងតាមរយៈបណ្ដាញទំនាក់ទំនងសង្គមក៏ដូចជាប៉ុស្តិ៍ទូរទស្សន៍ជាច្រើនដោយសារតែកម្មវិធី Super 100របស់ស្ថានីយ៍ទូរទស្សន៍ Thai Workpoint Entertainment ដោយបានបង្ហាញអំពីបាសមនុស្សម្នាក់ដែលមានសមត្ថភាពអស្ចារ្យគឺលោកហុងភេរិនដែលមានរហស្សនាមថាអច្ឆរិយៈកម្ពុជាដែលអាចចងចាំបានតួលេខរាប់រយនិងពាន់ខ្ទង់និងប្រតិទិនជាច្រើនឆ្នាំទៀតផងដែលមនុស្សដទៃផ្សេងទៀតមិនអាចធ្វើបានដូចជាគាត់រហូតធ្វើឲ្យកក្រើកនៅក្នុងកម្មវិធីទាំងមូលមិនថាតែគណៈកម្មការនិងទស្សនិកជនកោតសរសើរមិនដាច់ពីមាត់នោះទេមជ្ឈដ្ឋានមហាជនខ្មែរទូទាំងប្រទេសនិងជុំវិញពិភពលោកមានការភ្ញាក់ផ្អើលខ្លាំងចំពោះយុវជនខ្មែរដែលមានឈ្មោះថាហុងភេរិនដែលជានិស្សិតអាហារូបករណ៍សិក្សានៅសាកលវិទ្យាល័យក្នុងប្រទេសថៃដោយបានបញ្ចេញសមត្ថភាពរបស់ខ្លួននៅក្នុងកម្មវិធីដ៏ល្បីដែលបញ្ជាក់បានថានិស្សិតខ្មែរដែលធ្វើឲ្យប្រជាជនកម្ពុជាមានមោទកភាពនិងស្ងើចសរសើរបំផុតចំពោះសមត្ថភាពនៃការចងចាំដ៏អស្ចារ្យនៅលើកញ្ចក់ទូរទស្សន៍ថៃកាលពីពេលថ្មីៗនេះលោកបានមកដល់ប្រទេសកម្ពុជានៅវេលាម៉ោងប្រមាណ 9:30 នាទីនៅថ្ងៃទី2ខែសីហាឆ្នាំ2019យ៉ាងណាមិញចំណែកឯគណនី Facebook របស់លោកខេសូន1ក៏បានលើកឡើងថាប្អូនប្រុសហុងភេរិនហាក់បីដូចជាមិនផ្ដល់កិត្តិយសឲ្យខ្លួននឹងបានភូតភរខ្លួនថាមិនដឹងថាថ្ងៃណាមកដល់ប្រទេសកម្ពុជានោះទេក៏ប៉ុន្តែស្រាប់តែលោកខេសូន1មកដល់ប្រទេសកម្ពុជាលោកហុងភេរិនក៏បានមកដល់តាមក្រោយដែលធ្វើឲ្យលោកខេសូន1អន់ចិត្តយ៉ាងខ្លាំងហើយក៏បង្ហោះសារមិនពេញចិត្តតែម្ដងគណៈពេលដែលឃើញសាររបស់លោកខេសូន1ភ្លាមលោកផៃវណ្ណៈបានបញ្ចេញមតិរបស់ខ្លួននៅលើបណ្ដាញទំនាក់ទំនងសង្គមយ៉ាងដូចនេះថាឃើញគេល្បីតិចតួចអ្នកខ្លះប្រឹងតោងកលីបគេរហូតខឹងគេថែមទៀតឲ្យសង្គម Facebook អើយស្អីក៏មានដែរពិតជាសម្បូរបែបមែនខ្ញុំសូមត្រឹមជាអ្នកគាំទ្រយុវជនហុងភេរិនម្នាក់បានហើយមិនហ៊ានទៅចិត្តនឹងរំខានការសិក្សារៀនសូត្ររបស់គាត់ទេចាំមានឱកាសល្អចាំជួបគ្នាក៏មិនហួសពេលដែរបាននេះគឺជាពាក្យសម្ដីរបស់លោកផៃវណ្ណៈគឺចង់សម្ដៅទៅកាន់លោកខេសូន1ដែលឃើញគេល្បីភ្លាមក៏បសង្វាតទៅភ្ជាប់សាច់រឿងជាមួយនឹងគេរហូតដល់ខឹងគេមិនអោយឡាយជាវីដេអូទៀតផងបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News